Ngay ni, chit ngay mahasabay na boy, jing! Chit ngay na chup chung kniya! Chit ngay boy chia yanh dol pe aditib na boy, jing! Đam bay sức đầy sông, ai phát tí cho người đồng cạn, miên ta pe tí! ពួកគេនិយាយថាអាចធ្វើឲ្យកម្លាំងរបស់យើងខ្សោយបានតែយើងអាចទៅជាអាទិទេពដ៏ខ្លាំងបានយើងត្រូវតែបោះជាពួកគេដល់ព្រះជាម្ចាស់អ្នកទាំងអស់គ្នាត្រូវតែគោរពព្រះអាទិទេពយេស៊ូវម៉ៃ កំឡុងរបស់យើងនឹងកាន់តែខ្លាំងយើងជាមនុស្សទាំងអស់គ្នាមានវាសនាសំណាងចូលកើតមានដល់គ្រប់គ្នាគ្រប់ពេលវេលាយើងទទួលសំណាងពីព្រះអាទិទេពហើយនៅពេលនេះ សូមព្រះជាម្ចាស់ប្រទានសេចក្តីសុខលើភពផែនដីយើងនេះក្នុងពេលដែលយើងខ្វះបេះដូងនឹងកាត់ក្បាលរបស់ពួកគេដើម្បីបូជាដល់ព្រះអាទិទេពដើម្បីសេចក្តីសុខរបស់ប្រជាជនយើងសូមព្រះជាម្ចាស់ព្រះអាទិទេពទទួលយកកុំខ្លាចនេះជាឆន្ទៈរបស់អញហើយចូលកុំខ្លាច ខ្ញុំរបស់ឯងយើងនៅបោះជាលើផែនដីពីចំនួនមួយទៅចំនួនមួយអរគុណចំពោះឯងបោះជាបេះដូងដល់ព្រះជាម្ចាស់
cho y vặt hơn. ខ្ញុំសួរស្លាប់ អត់ហោះនេះគោរពព្រះអាទិត្យមន្ត្រីខ្លាអាទិត្យនាំគ្នារីរាយទៅព្រះអង្គបានសោយឈាមគេឆ្អែតហើយយើងនឹងឆ្អែតឆ្អន់នឹងឈាមរបស់គេហើយព្រះអាទិត្យបង្ហាញយើងនូវភាពរីករាយនិងពន្លឺមកកាន់យើងហើយពេលនេះ Ha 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 ha!
้มเกทเวไซติดจัดกาเกตามน้ำหน้าเจ้าอาการนี้เฮ็ดอีกจะสุดเฮ็ดเฮ็ดทำไมนี่จะตีมันชอลให้ไอดอนเลยกี่ตื้อไอ้เคยตีรู้ยังไงเนอนกจะไปสบารบอไอ้เนื้อมาข้างจมกาปูนไอ้เจ้าต้องการตีนู้ไอ้มีสไรพีบไอ้เตอร์รถไอ้เลื่อนเฮ้ลูกปู่ยังไงรถเต้รถเปลี่ยนเต้ารถเปลี่ยนเต้าเราเบิดอะดัลเวนไอ้เฮ้ยชาบรถเตอร์Yeah.
Ah!
เดี๋ยวมันไม่มาเพลินอีกทีฮะฮะวีนเลือดดำเชื่อนูหายดารงเมื่อกี้เธอบาปนี้มือเลยพองเธอSkiem. Kì đôi chị rốt mà chôm dương hơi.គេជិះឲ្យមកខ្ញុំទេនេះជារបស់ខ្ញុំវាសាហាវណាស់តើក៏ពិតខ្ញុំចង់សុខពីអាយវិញ
តាពិតគេឲ្យយើងប្រឆាំងនឹងកូនប្រុសរបស់ឯងនៅទីនេះវាពិតជាគ្រោះថ្នាក់សម្បើមណាស់ដូច្នេះទើបខ្ញុំខ្លាចយើងដោះលែងគេតែ4នាក់ប៉ុណ្ណោះព្រោះគេបានប្រាប់យើងរួចមកហើយថាហើយឡានីយើងទៅទៅរកគេឲ្យឃើញថ្ងៃនេះយើងបានឃើញថ្ងៃខ្លាយទៅជាយប់ហើយយើងបានឃើញមនុស្សម្នាក់គេបានរត់ជាមួយនឹងចាកយើងមិនត្រូវឲ្យគេរត់ពីដៃរបស់យើងបាននោះទេបណ្ដឹងមកហើយសំដីរបស់ឯងវាគ្មានន័យទេគេរត់ពីព្រោះតែគេខ្លាចពេលយើងចាប់គេបានហើយនោះយើងនឹងពន្លត់ស្បែករបស់គេស្បែកសត្វបំពាក់ឲ្យគេវិញដល់ពេលនោះហើយប្រកាសជាបានឃើញកូនលេងតាំងគេភ្លៀងទៅHey!
យើងប្រហែលជាមនុស្សទេយើងមនុស្សទេគេប្រើល្បិចហើយមិតាជួយខ្ញុំផងទៅជួយទុកសិនទៅយើងរកគេសិនឯណានឹងហើយបើសរសៃរបស់ឯងទៅឲ្យលឿនឡើងស្ដាប់បាទនេះសូមឲ្យនៅបានសុខណាវាពិតជាក្លាហានហេឡូតចូលមែនបាត់សុកវិញនៅខាងនោះយើងជាចាកើយើងជាកូនប្រុសរបស់មហាមេឃឪពុករបស់យើងជាអ្នកប្រមាញ់នៅក្នុងព្រៃនេះមុនយើងយើងឈ្មោះថាចាកើបាយើងជាអ្នកប្រមាញ់ទាំងនេះជាព្រៃរបស់យើង
កូនប្រុសយើងប្រមាញ់ជាមួយនឹងកូនប្រុសរបស់ពួកគេបន្ទាប់ពីយើងស្លាប់ទៅបើកូនមកចុះមកដេញមកចុះមកយើងដេញចាប់វាបានយើងឡើងភ្នំចាប់វាវិញយើងមិនអាចលោតដូចគេនោះទេយើងកុំផ្សងព្រេងដូចគេអីយើងគួរតែយើងទៅអស់គ្នាត្រូវតែលោតយើងជាចាស់កបានេះជាព្រៃរបស់យើងយើងលែងខ្លាចទៀតហើយThank you.
เรื่องมาหายตาปปนกรช่ำอย่างไม่เต้
គេមកធ្វើអីពួកគេមកយកមនុស្សយើងទៅតាមគេបានទេយើងគួរទៅចូលព្រៃវិញដើម្បីរកកន្លែងថ្មីតោះនាំកូនទៅMm-hmm.